សួស្តីទាំងអស់គ្នាតោះយើងចាប់ផ្ដើមពីបន្តទៀតអញ្ចឹងថ្ងៃនេះគឺយើងដល់មេរៀនទី7នៃការសិក្សានៅ vocabulary ការសិក្សាទៅលើវគ្គស័ព្ទពាក្យនៅក្នុងសៀវភៅ beginner នៅក្នុងពេលយើងនិយាយពីតកូល Headway នៅកម្រិត beginner កម្រិតនៃការចាប់ផ្ដើមរៀនភាសាអង់គ្លេសដំបូងចឹងថ្ងៃនេះយើងចូលរៀនមេរៀនទី7 favorite thing ណា unit 7 favorite thing favorite thing หมายថាគឺជាវត្ថុឬក៏ជារបស់របរដែលយើងចូលចិត្តណាគេហៅ favorite sport ណាជាប្រភេទកីឡាដែលយើងចូលចិត្ត favorite book សៀវភៅដែលយើងចូលចិត្ត favorite food ប្រភេទអាហារដែលយើងចូលចិត្តអញ្ចឹងណាអញ្ចឹង favorite thing គេចង់សំដៅទៅលើរបស់របរវត្ថុឬក៏រឿងណាដែលយើងចូលចិត្តវាអញ្ចឹងយើងមើល vocabulary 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 ហៅការសិក្សាទៅលើវគ្គស័ព្ទសិក្សាទៅលើពាក្យអញ្ចឹង number 1ពាក្យទី1 app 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 អញ្ចឹងយើងដឹងហើយកាលណានិយាយពី app វាដូចជា Play Store App Store អញ្ចឹងណាកម្មវិធីសម្រាប់ប្រើប្រាស់ទូរស័ព្ទនៅលើទូរស័ព្ទឬក៏លើ computer app គេផ្ទុកនៅកម្មវិធីនានាអូខេយក number 2ពាក្យទី2 aspirin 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 គឺថ្នាំ aspirin ហ្នឹងឯង aspirin ហ្នឹងឯងគឺថ្នាំសម្រាប់ព្យាបាលជំងឺក្តៅខ្លួនហ្នឹងអូខេយើងមើលមិនដឹងថាជំងឺអីដែរច្បាស់ថា aspirin ខ្ញុំធ្លាប់ឮជាងយើងអាចទៅមើលបន្ថែមទៀតអូខេ beach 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 មាត់សមុទ្រ beach មាត់សមុទ្រអញ្ចឹងបើយើងចង់ជាប្រកែកជា sentence ថាខ្ញុំទៅលេងនៅមាត់សមុទ្រ I go យើងអាចសរសេរជាភាសាអង់គ្លេស I go to the beach I go to the beach ខ្ញុំទៅលេងមាត់សមុទ្រ I go to the beach ហើយយើងទៅសមុទ្រទៅលេងអញ្ចឹងយើងមើលទៀត bedroom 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 គឺបន្ទប់គេង bedroom បន្ទប់គេង bedroom bedroom bed ក្រែដល់ពេល room បន្ទប់ដល់ពេលពាក្យនេះចូលគ្នាទៅគឺជាបន្ទប់គេងបន្ទប់ដែលមានក្រែសម្រាប់គេង bedroom យើងមើល number 5លេខ5 catch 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 ប្រហែលចាប់អ្វីមួយ catch number 6 changing rooms changing rooms changing rooms ប្រហែលបន្ទប់ផ្លាស់សម្លៀកបំពាក់ពេលដែលយើងទៅផ្សារអញ្ចឹងទៅយើងទៅទិញខោអាវគេយើងត្រូវការលោកសម្លៀកបំពាក់ថាវាត្រូវស័ក្តិសមយើងឬក៏អត់ណាអញ្ចឹងយើងត្រូវរកមកដាក់ changing room បើមិនអញ្ចឹងទេគេដាក់ឈ្មោះផ្លាកអញ្ចឹងតែម្ដង changing rooms គឺជាបន្ទប់សម្រាប់ផ្លាស់សម្លៀកបំពាក់យើងមើល number 7 cheap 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 បែរថាដែលថោកតែថោកដែលមានតម្លៃថោកហ្នឹងមិនថោកហ្នឹងដែលមានតម្លៃថោក cheap អូខេ chimis លេខ8 chimis អ្នកគេមានពិទូគេអ្នកគេមានពិទូ chimis ដល់ពេល number 9 clean លេខ9 clean ដែលសម្អាត clean សម្អាតយើងមើល number 10 លេខ10 close ដែលបិទដែលចិត្តទេដែលបិទclose the door please យើងយ៉ាងបិទទ្វារណា close please close the door យ៉ាងនេះទេណា door បិទទ្វារបើយើងចង់ថាបិទអូយើងដាក់ពាក្យថា window យើងដាក់ពាក្យ window okay please close the door or please close the window បិទទ្វារឬបិទអូអូខេយើងមើលតទៀតពាក្យ close សម្លៀកបំពាក់ close សម្លៀកបំពាក់ឲ្យមានច្រើនអូខេយើងមើល number 11លេខ12 comfortable នេះអាពាក្យហ្នឹងគឺយើងអាច error ច្រើនណាយើងនិយាយទៅអានថា comfortable ប៉ុន្តែវាអត់ត្រឹមត្រូវទេពាក្យដែលត្រឹមត្រូវយើងអានថា comfortable ដែលមានផាសុកភាពយើងអានតែ3ព្យាង្គទេយើងអត់អានតាមពាក្យរបស់វាទេពាក្យវាគឺចេះគឺដែលអាចចេះអានេះវាអត់មានទេ comfortable វាចេញមកយ៉ាងcomfortable យើងអានតែប៉ុណ្ណេះ comfortable អត់មានអាន uncomfortable ទេ uncomfortable អញ្ចឹងយើងត្រូវរៀនអានពាក្យហ្នឹងដោយសារជាទូទៅគេអាន comfortable វាអត់ត្រឹមត្រូវទេពាក្យដែលត្រឹមត្រូវគឺ comfortable ផាសុកភាពយើងមើល number 13 deliver ដឹកជញ្ជូនអញ្ចឹងយើងធ្លាប់ឮពាក្យ delivery គឺយើងធ្លាប់ឮអូខេ delivery គឺអ្នកដឹកជញ្ជូនអីប្រ
hand ដែរ ok យើងមើល dessert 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 គឺវាខ្សាច់ dessert dessert វាខ្សាច់ដល់ពេលបង្អែមក៏ពាក្យ dessert ដែរប៉ុន្តែវា double s f2 dessert អានេះគឺយើងប្រើថាបង្អែមពាក្យនេះគេប្រើបង្អែមបង្អែមបង្អែមអូខេយើងមើលពាក្យ dirty dirty នេះពាក្យ dirty ដែលដល់ប្រើ dirty dirty គឺកក្រិចកខ្វក់វាអត់ស្អាត dirty dirty ដល់ពេលពាក្យ number 16 16 door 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 ទ្វារ door ទ្វារទ្វារអូខេ number 17 លេខ17 excellent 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 ល្អណាស់ឬក៏ផ្សែតណាស់នៅ18 18 expensive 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 ដែលថ្លៃ expensive ពាក្យថោកគេ cheap ដល់ពេលថ្លៃ expensive វា opposite គ្នាផ្ទុយគ្នាអូខេលេខ19 19 free time free time ពេលទំនេរ free time free time my free time I like doing something យើងចង់ធ្វើអ្វីមួយចឹង fresh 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 ប្រហែលបរិសុទ្ធឬក៏ស្អាតបរិសុទ្ធឬក៏ស្អាត fresh water fresh fruit fresh vegetable អីទៅអូខេយើងមើលពាក្យ21 21 hate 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 someone hate someone សពណាម្នាក់អូខេដល់ពេលលេខ22 hot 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 ក្តៅ hot ក្តៅអូខេដល់ពេលលេខ23 how many how many ប៉ុន្មានពាក្យ how many ហ្នឹងគឺយើងត្រូវបូកជាមួយនឹង noun ឧទាហរណ៍យើងថាតើមានសិស្សប្រមាណអ្នកនៅក្នុងថ្នាក់នេះអាច how បូកជាមួយនឹង noun how many students how many students are there okay. are there in the class អូខេតើមានសិស្សប្រមាណអ្នកអញ្ចឹងពាក្យ how many នេះវាត្រូវបូកជាមួយនឹង plural noun ទៅត្រូវបូក plural noun ចឹងអូខេឬក៏យើងនិយាយថាម៉េចhow many books គឺយើងប្រើhow many books how many books do you want to buy ទៅអ្នកចង់ទិញវាសាច់ធ្វើប៉ុន្មានអ្នកចង់ទិញវា to buy ហ្នឹងគឺយើងប្រើលក្ខណៈជា how many គឺវាត្រូវបូកជាមួយនឹង noun ខណៈនៃប្រយោគចឹងយើងមើលពាក្យតទៀតគឺ international ដែលជាអន្តរជាតិ international ដែលជាអន្តរជាតិ jumper អាវយឺត jumper អាវយឺតអូខេ jumper អាវយឺតវាថាពាក្យ t-shirt ដែរ t-shirt អាវយឺតដែរអូខេយើងមើលពាក្យតទៀតអូខេយើងមើលពាក្យនេះពាក្យ large ពាក្យ large ដែលធំដែលវាធំជា adjective ធំ money លុយ money លុយអូខេ money លុយអូខេយើងមើលពាក្យតទៀតmonth នេះ month ខែ month ខែយើងមើលពាក្យទី29 nice ដែលល្អ nice ដែលល្អអូខេពាក្យទី30 old ចាស់ old ចាស់ nice ថ្មីឬក៏ដែលល្អអញ្ចឹង olive oil ប្រេងឆា olive យើងមកពាក្យទី32 32 owner ជាម្ចាស់ owner ជាម្ចាស់អូខេយើងមើលពាក្យទី33 33 pocket កញ្ចប់ kit មិន pocket ទេអាន pocket ហ្នឹងកញ្ចប់តូចណាយើងពើ34យើងអាន parcel បង្វិច parcel បង្វិចដល់ពើ35 pardon ថាម៉េច pardon ថាម៉េច36 post ប្រកាស37 post office ការិយាល័យប្រៃសណីយ៍កន្លែងផ្ញើសម្បត្តិអីចឹងដល់ពេល38 postcard ប្រៃសណីយបត្របានន័យថាការសម្គាល់នៃស្ថាប័នប្រៃសណីយ៍ចេញមកពីប្រៃសណីយ៍ណាយើងយក postcard ឲ្យគេមើល
មានជាកាត់សម្គាល់អូខេយើងមើល49 quiet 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 ឲ្យស្ងៀមស្ងាត់ quiet place កន្លែងស្ងៀមស្ងាត់ quiet person មនុស្សដែលស្ងៀមស្ងាត់អីទៅយើងមើលនេះ railway station railway station លេខ40 railway station ស្ថានីយរថភ្លើងក្រោមដី railway station 41 recipe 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 ឬប្រមូលធ្វើម្ហូប42 return ticket return ticket ណាការសម្រាប់ធ្វើដំណើរ return ticket គឺការសម្រាប់ធ្វើដំណើរយើងមើល44 right ត្រូវ right ត្រូវអំពើ44 43 44គឺ send ដីខ្សាច់ send ដីខ្សាច់អូខេ45 single ticket single ticket សម្បត្តិការសម្រាប់ធ្វើដំណើរតខ្លួនណា single ticket យើងមើលលេខ46គឺ stamp ណាតែមតែមយើងបិទលើសភៅបិទលើទូរស័ព្ទដៃបិទលើកុំព្យូទ័រហ្នឹង stamp ហៅតែមយើងមើល47 teach វាថាបង្ហាត់បង្រៀន teach បង្ហាត់បង្រៀន teach បង្ហាត់បង្រៀនអូខេយើងមើល48 teddy bear តុក្កតាខ្លាឃ្មុំ teddy bear តុក្កតាខ្លាឃ្មុំដល់ពើ49 dad នោះ45 train រថភ្លើងអូខេយើងមើល51 try on ថាសាក់លបងមើលឬក៏សាក់លបង try it on ណាសាក់លបងវាមើលណាឬក៏យើងអាចថាការសាក់លនៅសម្លៀកបំពាក់អាចប្រើ try on ដែរអូខេយើងមើល number 52 who នៅណា who សួរណាឧទាហរណ៍យើងអាចថា who do you want to marry who do you want to marry with អានវិទេ to marry ណាគេដែលអ្នកចង់រៀបការជាមួយ to marry អូខេយើងមើល number លេខ53 53 why ហេតុអី why សួរហេតុផល why do you want to study in English ហេតុអីបានជាអ្នកចង់រៀនភាសាអង់គ្លេសសួរហេតុផលសួរហេតុអីចឹងចម្លើយដែលយើងត្រូវចេញគឺថាពាក្យ because មួយគេ because លើចេញមកចង់រៀនភាសាអង់គ្លេសស្អាតចង់ចេះអីចេញមកណាតែពើ wonderful ណា wonderful អស្ចារ្យ Kingdom of Wonder ទៅជាកម្មវិធីដ៏អស្ចារ្យ Wonderful Temple ណាប្រាសាទដ៏អស្ចារ្យ wrong គឺខុសអូខេឥឡូវអស់ហើយពាក្យមេរៀនទី7ដែលយើងរៀនអំពីfavorite thing រឿងរ៉ាវឬវត្ថុរបស់របរដែលយើងចូលចិត្តណាអញ្ចឹងពាក្យទាំងអស់វាមាន50ពាក្យជាងអញ្ចឹងកម្មវិធីយើងអាចយកទៅមើលសរសេរកត់ត្រាំនេះគឺយើងកត់តាមទៅហើយអានតាមទៅយើងសំពីពាក្យវាល្អយើងចេះពាក្យច្រើនយើងអាចយកទៅប្រគំនិយាយយើងអាចរៀនវេយ្យាករណ៍សកាអីបានល្អច្រើនOkay, thank you very much everyone for watching me and see you next. Good luck.